រំលឹកមេរៀនទាក់ទងគុណកិរិយាភាសាអង់គ្លេសហៅថា adverb adverb អញ្ចឹងយើងមើលឧទាហរណ៍ក្រោមណាយើងមានប្រហែលជា4 5របស់ហើយបន្តមកទៀតនៅក្នុងពាក្យដែលជាគុណកិរិយាសព្ទហ្នឹងខ្ញុំដាក់ពណ៌ក្រហមអក្សរដិតណាពណ៌ក្រហមហើយយើងគ្រាន់សម្គាល់មើលតើវាវាជួយអីនៅក្នុងរបស់ហ្នឹងជួយពាក្យផ្សេងទៀតយើងមើលរបស់ទី1វិរៈវិរៈញ៉ាំយឺតហើយនឹងរបស់ទី2ម្ដាយធីតាស្លឆ្ងាញ់អញ្ចឹងយើងមើលពាក្យពាក្យយឺតជាគុណកិរិយាហើយនឹងពាក្យឆ្ងាញ់តើវាបញ្ជាក់លក្ខណៈទៅឲ្យពាក្យអ្វីយើងមើលពាក្យយឺតទេស្អីដែលយឺតហ្នឹងហើយអញ្ចឹងវាបញ្ជាក់លក្ខណៈឲ្យកិរិយាសព្ទញ៉ាំពាក្យឆ្ងាញ់ឆ្ងាញ់ជាវាពង្រីកន័យឲ្យពាក្យអីគេពាក្យស្លអញ្ចឹងពាក្យញ៉ាំហើយពាក្យស្លជាកិរិយាសព្ទអញ្ចឹងនៅក្នុងឧទាហរណ៍ទាំងពីរហ្នឹងគឺពាក្យគុណកិរិយាសព្ទគឺវាយើងប្រើប្រាស់វាសម្រាប់បញ្ជាក់ឬក៏ពង្រីកអត្ថន័យឲ្យកិរិយាសព្ទអញ្ចឹងពាក្យយឺតនេះឆ្ងាញ់មានកិរិយាសព្ទអីកិរិយាសព្ទញ៉ាំហើយនិងកិរិយាសព្ទស្លប៉ុន្តែយើងមើលរបស់បន្ទាប់ទៀតរបស់ទី3គាត់ជាចុងភៅល្បីអស្ចារ្យហើយរបស់ទី4គាត់ចូលចិត្តហូបសម្លផ្អែមល្មមអញ្ចឹងយើងមើលពាក្យពាក្យអស្ចារ្យអស្ចារ្យហ្នឹងគឺបរិអត្ថន័យពាក្យអីមើលមើលពាក្យពាក្យអស្ចារ្យនេះបរិអត្ថន័យពាក្យអីគេល្បីហ្នឹងហើយចុះពាក្យពាក្យល្មមនេះបរិអត្ថន័យពាក្យពាក្យពាក្យផ្អែមពាក្យអាមាត្យគឺពាក្យផ្អែមមានផ្អែមល្មមអញ្ចឹងយើងមើលពាក្យល្បីតើថ្នាក់ពាក្យវាជាអីថ្នាក់ពាក្យគេពាក្យល្បីគុណនាមហ្នឹងហើយគុណនាមចុះពាក្យផ្អែមផ្អែមផ្អែមក៏គុណនាមដែរហ្នឹងហើយអញ្ចឹងពាក្យល្បីហើយនិងពាក្យផ្អែមជាគុណនាមអញ្ចឹងពាក្យអស្ចារ្យគុណកិរិយាសព្ទគុណកិរិយាមួយនេះពង្រីកបញ្ជាក់ន័យឲ្យពាក្យគុណនាមល្បីអញ្ចឹងពាក្យល្មមនេះបញ្ជាក់ន័យឲ្យគុណនាមផ្អែមអញ្ចឹងនៅក្នុងឧទាហរណ៍ទាំងពីរនេះវាបង្ហាញថាគុណកិរិយាសព្ទវាដើរតួនាទីមួយទៀតវាសម្រាប់ពង្រីកន័យឬក៏បញ្ជាក់លក្ខណៈឲ្យគុណនាមអញ្ចឹងពាក្យអស្ចារ្យពាក្យល្មមបញ្ជាក់ឬក៏ពង្រីកអត្ថន័យឲ្យពាក្យគុណនាមល្បីហើយនិងពាក្យផ្អែមហ្នឹងណាអញ្ចឹងអង់គ្លេសមើលថែមខ្លួនឯងណាគ្រូបញ្យល់ជាខ្មែរដើម្បីងាយពួកយើងស្រួលស្ដាប់មួយទៀតរបស់ទី5នារីរំសំណាស់ជីតាខ្ញុំដើរលឿនណាស់អញ្ចឹងណាអញ្ចឹងយើងមើលពាក្យនេះពាក្យពាក្យណាស់បរិអត្ថន័យពាក្យអីពាក្យសំហ្នឹងហើយចុះសំនេះបរិអត្ថន័យពាក្យអីពាក្យរំចឹងមានថាសំនេះជាគុណកិរិយាហើយគឺបរិអត្ថន័យពាក្យរំដល់ពេលណាស់នេះជាគុណកិរិយាមួយទៀតអញ្ចឹងគុណកិរិយាពង្រីកអត្ថន័យឬក៏បញ្ជាក់លក្ខណៈឲ្យគុណកិរិយាដូចគ្នាយើងមើលរបស់ពាក្យលឿនពាក្យលឿននៅក្នុងរបស់ទី5ពង្រីកន័យឲ្យពាក្យដើរដល់ពេលពាក្យណាស់នេះពង្រីកអត្ថន័យពាក្យពាក្យលឿនអញ្ចឹងឲ្យយើងសរុបមកវិញពាក្យណាស់គឺបញ្ជាក់លក្ខណៈរបស់គុណកិរិយាសមហើយនឹងសមហើយនឹងលឿនចឹងមកអញ្ចឹងគុណកិរិយាសព្ទវាមានតួនាទីមួយទៀតគឺសម្រាប់បញ្ជាក់លក្ខណៈឲ្យគុណកិរិយាដូចគ្នាដែរអញ្ចឹងឃើញមុខងារវាច្រើនហើយគ្រូបង្ហាញតែប៉ុណ្្នឹងប៉ុន្តែមិនមែនមានតែប៉ុណ្្នឹងទេគុណកិរិយាមានមុខងារច្រើនទៀតគ្រូបង្ហាញតែ3ហ្នឹងសិនហើយឲ្យពួក3ហ្នឹងគេប្រើច្រើនជាងគេអញ្ចឹងយើងឲ្យនិយមន័យគុណកិរិយាសព្ទ adverb អញ្ចឹង អង់គ្លេសមើលមើលខ្លួនឯងទៅគ្រូបញ្យល់ទៅខ្មែរណាអញ្ចឹងគុណកិរិយាសព្ទគឺជាពាក្យដែលយើងប្រើប្រាស់សម្រាប់បញ្ជាក់លក្ខណៈឬក៏បញ្ជាក់អត្ថន័យឬក៏ពង្រីកអត្ថន័យទៅឲ្យគុណកិរិយាសព្ទផងឬក៏ទៅឲ្យគុណនាមឬក៏ឲ្យគុណកិរិយាសព្ទដូចគ្នាពេលខ្លះគុណកិរិយាប្រើផ្សេងទៀតសម្រាប់បញ្ជាក់ន័យឲ្យល្បះទាំងមូលតែម្ដងក៏មានដែរហ្នឹងសម្រាប់ការរំលឹកមេរៀនថ្ងៃនេះគឺគ្រូបង្ហាញប៉ុណ្ណឹងណា។